ngày bông phaon ni priep no wat barai pichi thom bat sat ta priep no sop priep bông phaon ma pe priep o priep no priep mo sreang tak priep chaap priep phak tak o ni sra tak wat barai prachi thom នៅខាងស្រុកស្រីសន្ធោខេត្តកំពង់ចាមមិករាជក្បាល7cái nó nó có phát tinh kìa. Ê, sao nó không tàu họ tên nhầm vô mà khỏi ta mấy នេះគឺស្រះក្នុងវត្តបងប្អូន
្រាស់ក្នុងវត្តបរាយកន្លែងគុយលេងនោះគឺជាប្រាសវិហារបងប្អូនប្រៀបសិតតែប្រៀបបាទទៅចាប់ព្រាបនោះអូចាប់ព្រាបឃើញអត់អូណ៎អូកូនកំដាក់ពួតនេះកំលែងពួតទៅចាប់បងណ៎អូអូកូនទៅមកនេះមានน้ำឈើបាត់ហើយខាត់មួយខាត់មួយញ៉ាំមួយអត់ឡោថាតនេម៉ែចាំអញ្ចឹងដុំទៅប៉ែតណាម៉ែតែចបោកប៉ែអញ្ចឹងមានអីម៉ែប៉ណ្ណងខ្ញុំឌុកខ្ញុំជិះម៉ូតូនៅពេញឌុកអីវ៉ាន់អត់អីទេអញ្ចឹងខ្ញុំឌុកវាទៅក៏បានដែរសក្បាយណែនឹងប៉ុណ្ណឹងហ្នឹង